អរុនសួស្តីពុកម៉ែបងប្អូនបាទហើយថ្ងៃនេះគឺជាថ្ងៃសម្រាកថ្ងៃអាទិត្យបាទហើយឥឡូវនេះត្រឡប់មកដល់កសិដ្ឋានវិញហើយហើយបន្តិចទៀតគឺត្រៀមចេញធ្វើដំណើរទៅជួបសមាជិកចំនួន90នាក់បាទដែលគាត់ត្រៀមខ្លួនបាទរួចជាស្រេចបាទហើយនឹងរៀបចំផ្សព្វផ្សាយនៅបច្ចេកទេសជូនគាត់បាទក៏ដូចជាជួយពង្រឹងសមត្ថភាពគាត់តាមលទ្ធភាពដែលគាត់អាចធ្វើទៅបានបាទអញ្ចឹងគណៈស្ពេព្រឹកនេះគឺខ្ញុំសូមធ្វើការឡាយចែករំលែកអំពីការដាំដុះអាសូឡាហើយបងបងខ្លះក៏គាត់ដាំដែរដាំបានតែមួយឆាវហើយក៏ទទួលបាននៅមានន័យថាខ្លះក៏ទទួលបានជោគជ័យបន្តទៅក៏មានភាគច្រើនទៅក៏ចាប់ដើមអាសូឡាហ្នឹងគឺរលួយបាត់បង់ទៅវិញបាទចឹងមុននឹងខ្ញុំចេញធ្វើដំណើរបន្តទៀតនេះបាទលក់មិនបាទអាសូឡា1គីឡូ 20,000 បងបាទបងទិញ5គីឡូថែមជូន1គីឡូបាទអញ្ចឹងផ្ញើជូន25ខេត្តក្រុងហើយបងរៀនបងឲ្យចេះដាំច្រើនរបៀបទៅតាមធនធានទៅតាមលទ្ធភាពឬក៏ទៅតាមតំបន់ដែលបងអាចមានធនធានក្នុងការដាំដុះវាពីព្រោះបើយើងអត់យល់ដឹងនៅការដាំដុះវាគឺយើងអាចដាំអាចដាំបានល្អហើយព្រឹកនេះគឺចេញអាសាឡាទៅភ្នំពេញហើយបាទទៅភ្នំពេញផងបាទចេញអាសាឡាទៅកំពង់ស្ពឺផងបាទឲ្យចាំទទួលផងបងបងឲ្យមន់មេគឺចេញទៅខាងភ្នំពេញដែរថ្ងៃនេះបាទសម្ភារៈមួយឈុតធំបាទចេញទៅបន្តបន្ទាប់បាទសម្រាប់ទូភ្ញាស់គឺ9គ្រឿងបានទៅដល់ដៃសមាជិកហើយថ្ងៃនេះគឺគាត់នឹងទទួលយកហើយហើយល្ងាចមិញគឺឡានបានដឹកដាក់នៅតាមតំបន់ផ្លូវជាតិអស់ហើយអញ្ចឹងសម្រាប់បងបងដែលកំងទូភ្ញាស់ចំនួន9គ្រឿងគឺសូមទៅយកនៅទីតាំងដែលខ្ញុំបានឆាតជូនបាទអញ្ចឹងខ្ញុំមានអ្នកផ្ញើម្នាក់នៅចាំនៅកន្លែងនឹងស្រាប់ហើយបងទៅយកនៅកន្លែងនឹងទៅគឺបានទូភ្ញាស់ហ្នឹងហើយបាទចំនួន9គ្រឿងដែលអាចຕົកពងមាន់បានរហូតទៅដល់ 7-500 ពងបាទសម្រាប់ទូភ្ញាស់សេរីទំនើបបាទអញ្ចឹងយើងងាកអំពីអាសូឡាវិញបងណាបាទសម្រាប់វិស័យការចិញ្ចឹមសត្វបងបងគួរតែមានអាសូឡាហើយបងបងខ្លះក៏ថាតើអាសូឡាជាចំណីប្រកបអត់បាទអាសូឡាបើបងចេះនៅក្នុងការផ្សំបងគ្រាន់តែយកវាទៅច្បាច់ជាមួយនឹងចេកមកហើយបងដាក់ឲ្យប្រកបស៊ីបាទចូលចិត្តស៊ីមែនតើបាទអាសូឡាបើយើងដោះច្រើនបងអាចគ្រាន់តែយកវាទៅដួសឲ្យមន់ស៊ីពេលថ្ងៃថ្ងៃក៏មន់ចូលចិត្តស៊ីដែរបាទចូលចិត្តស៊ីបាទហើយថ្ងៃនេះគឺបញ្ចេញដំណើរទៅទៀតហើយមិនសិនមិញចេញទៅលេងសមាជិកនៅតាមបណ្ដាខេត្តឆ្ងាយមកវិញជប់ហើយមកដល់ផ្ទះម៉ោង10យប់បាទឥឡូវនេះចេញទៅជួបសមាជិកឆ្ងាយពីខ្ញុំនេះ60គីឡូ70គីឡូទៀតបាទឆ្ងាយពីខ្ញុំ60គីឡូ70គីឡូទៀតដែលមានសមាជិក90នាក់ជួបជុំត្រង់ទ្រីធំបាទដែលគាត់បានដាក់ចិត្តដាក់កាយនៅក្នុងការប្រឹងប្រែងក៏ដូចជារៀនបាទស្វែងយល់នៅចំណេះដឹងបន្ថែមហើយអរគុណច្រើនមែនទែនហើយខ្ញុំនឹងបន្តចុះទៅតាមបណ្ដាខេត្តផ្សេងៗដែលជាសមាជិកឬក៏ដៃគូបាទអង្គការជាតិឬក៏អង្គការអន្តរជាតិនិងដៃគូផ្នែកអាជីវកម្មដូចគ្នាទាំងផ្នែកតាក់ទងនឹងផ្នែកប្រកងបាទក៏ដូចជាផ្នែកមន់ស្រែបាទហើយក៏ដូចជាផ្នែកគុតគង់សម្ភារៈផ្សេងៗដូចជាម៉ាស៊ីនបាទដូចជាសម្ភារៈផ្នែកកសិកម្មទាំងមូលតែម្ដងបាទ
បាទអាសាឡាបើសិនជាយើងដាក់ត្រីក្នុងនឹងច្រើនហើយត្រីធំគឺវាស៊ីលឿនហើយបើសិនជាយើងបានអាសាឡានេះជាចំណីត្រីគឺល្អមែនទែនក្នុងករណីដែលវានៅតូចគឺត្រីហ្នឹងគឺស៊ីអត់តាន់ទេអានេះគឺអាងនេះគឺត្រីធំធំហើយប៉ុន្តែវាស៊ីវាស៊ីមួយយប់គឺអស់ប្រហែលហ្នឹងអានេះខ្ញុំទើបដាក់ព្រលឹមឡើងហ៎វាស៊ីមួយយប់គឺអស់ប្រហែលជា3គីឡូបាទវាស៊ីមួយយប់គឺអស់ប្រហែលជា3គីឡូព្រោះត្រីនៅក្នុងនេះគឺធំធំច្រើនបាទអញ្ចឹង3គីឡូហ្នឹងគឺយើងដួសពីអាងដែលត្រីទូចទូចនេះបាទយកទៅដាក់ឲ្យខាងត្រីធំស៊ីអញ្ចឹងយើងអត់សូវចំណាយលុយក្នុងការប្រើប្រាស់ចំណីបាទនិយាយពីការប្រើអាសាឡានេះគឺជួយច្រើនយើងរួមទៅលាមកមន់ក៏អត់ស្អុយបាទទីតាំងដែលយើងចំត្រីក៏អត់មានធំក្លិនបាទហើយទីតាំងដែលយើងចំបកងឯងក៏អត់មានធំក្លិនដែរអញ្ចឹងគឺអាសាឡានេះគឺជួយបានច្រើនបាទពេលដែលមន់ស៊ីទៅជួយសម្រួលពោះវៀនមន់អត់មានបញ្ហារឿងស្អីរឿងថាណែនគេស្ទះគេអត់រលាយអត់មានជាបញ្ហាទេគឺអាសាឡាគឺជួយបានច្រើនគ្រាន់តែយកអាសាឡាអត់ចាំបាច់កិននេះទេយកទៅដួសហើយយកទៅលាយជាមួយចំណីស្ងាត់នេះគ្រួសារខ្ញុំកំពុងតែដួសអាសាឡាយកទៅលាយជាមួយចំណីបាទឲ្យទៅមន់ស៊ីបាទបងនៅខាងរតនគិរីទូពងតឡាងបងអើយទឹមឲ្យ9គ្រឿងបាទទឹមឲ្យ9គ្រឿងដឹកឲ្យគេទឹមរួចថ្ងៃនេះទេឥឡូវគឺចាប់ផ្ដើមតឡាងគ្រងឲ្យសម្រាប់ទូបងហើយទូនៅខាងពោះសាត់ក៏ចាប់ផ្ដើមតឡាងដែរដោយសារជាប់ធ្វើឲ្យអង្ការឥឡូវរួចហើយធ្វើឲ្យមន្ទីរឥឡូវរួចអស់ហើយឥឡូវចាប់ផ្ដើមតឡាងឲ្យបងហើយបាទដោយសារគេកំងមុនបងប៉ុណ្ណាអធិស្ឋានអញ្ចឹងអធិស្ឋានផងបាទបាទសម្រាប់អាសូឡាយើងដួយកមកលាយចំណីឲ្យមន់គឺងាយស្រួលមែនតើអត់ចាំបាច់ទៅហាន់អត់ចាំបាច់ទៅបុកអីទេបងបាទអញ្ចឹងគឺគ្រាន់តែយើងដួសមកយើងយកមកលាយចំណីតែម្ដងគឺហើយតែម្ដងមកណាបាទនេះលាយចំណីតែម្ដងណាបាទសម្រាប់បងបងខ្លះដែលគាត់គិតថាចង់ថែមចំណីតាក៏បានចង់ថែមចំណីជ្រូកក៏បានអត់ជាបញ្ហាទេចង់ថែមដើមចេកទៀតក៏បានអត់ដូចបងមិនបាច់ទេដាក់តែកន្ទក់ហើយដាក់ជាមួយនឹងអាសូឡានេះថ្លឹងសមមាត្រប្រហាក់ប្រហែលគ្នាហើយលាយជាមួយស្មៅនោះគឺខ្ញុំបានកិនលាយជាមួយស្មៅហើយម្សៅហើយបាទហើយលាយជាមួយនឹងប្រភេទថ្នាំបែបធម្មជាតិដែលយើងរៀនជាមួយខ្ញុំឬក៏បងបងខ្លះដែលគាត់បានធ្វើហ្នឹងគឺបងយកទាំងអស់ហ្នឹងមកកែវទូចនោះកែវលើលើទូចទូចនោះយកវាមកមកមកកែវមកមកកែវមកខ្លះពីកែវហ្នឹងទៅបាទយើងគ្រាន់តែទូវាលាយសាមញ្ញៗចេះមកគឺរួចហើយច្របល់វាទៅគឺជាការស្រាញ់ហ្នឹងបាទអញ្ចឹងគឺជាផ្នែកមួយនៅក្នុងផ្នែកចំណីមន់ស្រែបងណាបាទអញ្ចឹងមិនថាមន់ស្រែមិនថាមន់ជុលទេបងខ្ញុំចាំមន់ជុលដែរហើយមន់ថ្លៃដែរនឹងដាក់លាយអាសូឡាឲ្យស៊ីដូចតែគ្នានឹងអត់គិតថាមន់ជុលស៊ីផ្សេងមន់ថ្លៃស៊ីផ្សេងអត់ទេតែលាយហើយគឺដូចគ្នានឹងឲ្យស៊ីដូចគ្នានឹងមួយធុងពេត្រូ2ធុងពេត្រូទាំងអស់ហ្នឹងគឺដាក់ចូលទាំងអស់អញ្ចឹងអាសូឡាគឺជាចំណីសត្វដ៏ល្អហើយជួយទៅដល់ការមន់របស់យើងអត់មានបញ្ហាថាកែអត់រលាយទេគឺកាលណាវាស៊ីទៅពីព្រោះអាសូឡាសម្បូរអាស៊ីតអាមីណូអាស៊ីតអាមីណូគឺជាអាស៊ីតមួយដែលសំយោគទៅលើប្រព័ន្ធរំលាយអាហាររបស់មន់អញ្ចឹងធ្វើឲ្យមន់ហ្នឹងគឺមានការរំលាយអាហារបានល្អហើយសុខភាពរបស់វាក៏ល្អដែរនៅរដូវនេះបាទអញ្ចឹងបងប្រុសបងស្រីដែលគាត់បានដាំហើយសូមបន្តការដាំហើយបន្តការថែរក្សាពូជអាសូឡានេះឲ្យនៅបន្តសម្រាប់ខ្ញុំមិនថាចោលយកគេតា2 3ចោលឬ
អឺយកពីកន្លែងពភូមិគេមកចកទុយទុយឥឡូវនេះគឺនិយាយពីចកហ្នឹងដុសមហាដុសហើយបាទអាសាឡាខ្ញុំទិញគេមកតា3គីឡូហើយទិញគេមក1គីឡូ60,000កាលវគ្គមុនណាណាបាទឥឡូវនេះគឺខ្ញុំដាំហើយខ្ញុំលក់ចាយចាយទូទាំងប្រទេសហ្នឹងគឺបានមិនក្រោមពី1តោននេះហើយអាសាឡាបងបងអាចកំងបាន100គីឡូក៏បានដែរអង្គការជាតិអង្គការអន្តរជាតិអាចយកពូជអាសាឡានេះទៅចែកភូមិបាទណាអាចកំងបាន100គីឡូអីក៏បានដែរក្នុងមួយថ្ងៃអាចទទួលបានបាទហើយអញ្ចឹងសម្រាប់បងបងដែលគាត់គិតថាប្រមាក់ដាំបន្លែបងងាកមកដាំអាសាឡាឲ្យមន់ស៊ីទៅបងណាបាទដាំអាសាឡាឲ្យមន់ស៊ីទៅគឺស្រួលហ្មងគ្រប់អាងទាំងអស់គឺណែនណែនទាំងអស់បងណានេះគ្រប់អាងទាំងអស់គឺណែនណែនទាំងអស់បាទអាសាឡាបាទខ្ញុំឡាយតែបន្តិចទេបងខ្ញុំឡាយតែបន្តិចទេហើយដោយសារខ្ញុំថ្ងៃនេះឆ្លៀតទៅប្រជុំហើយសមាជិកគាត់នៅចាំខ្ញុំជាង790នាក់បង790នាក់បាទអាឡូបងអាឡូគាត់បាទចេញទៅហើយបងបាទចេញទៅហើយមួយគ្រួសារខ្ញុំម្នាក់ហើយកូនខ្ញុំមួយយ៉ាងហ្នឹងបាទបាទអរគុណបាទអរគុណយ៉ាងបាទអញ្ចឹងសូមបងប្អូននៅបន្តការដាំពីព្រោះការដាំនេះគឺយើងលាយបងឲ្យមើលនេះលាយឲ្យអាសាឡាឲ្យលាយឲ្យមន់ស៊ីបងណាបាទជួយសម្រួលនៅប្រព័ន្ធរំលាយអាហាររបស់មន់បានល្អប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនខ្លះក៏គាត់ដាំហើយមានបញ្ហាដាំអត់ល្អឬក៏ដាំអត់ចូលដុសអញ្ចឹងណាបាទអញ្ចឹងគឺជួបបញ្ហាច្រើននៅឯនោះមន់របស់ខ្ញុំបាទចាប់ដើមទៅបន្តហើយមន់ស្រែបាទចាប់ដើមទៅហើយញ៉ាប់ដាក់ចំណីតិចថ្ងៃហ្នឹងដើរកំសាន្តបាទដើរកំសាន្តហើយទៅជួបជាមួយនឹងសមាជិកបាទដែលគាត់ចង់ដឹងចង់យល់ពីរឿងផ្នែកកសិកម្មហ្នឹងគឺទៅជួយផ្សព្វផ្សាយគាត់ដែលមានអ្នកចូលរួមច្រើនមែនទែនរហូតដល់ជិត100នាក់នៅក្នុងថ្ងៃនេះបាទអញ្ចឹងចប់ពីហ្នឹងគឺបន្តដំណើរទៅទៀតហើយយើងនឹងបន្តទៅជួបបងប្អូនយើងបន្តទៀតឬក៏សមាជិកយើងបន្តទៀតទៅតាមបណ្ដាខេត្តហើយតាមដែលខ្ញុំមានពេលវេលាផងដែរព្រោះខ្ញុំជាយាមឆ្លៀតមកផ្ទះឆ្លៀតធ្វើខ្លួនឯងផងបាទមើលការងារផ្សេងផងជួយបរិញ្ញបងប្អូនយើងផងនិយាយពីតាមឆាតហ្នឹង24ម៉ោងហើយម៉ោងណាអត់ទាន់បងៗខ្លះគាត់ទើបតែរៀនក៏អត់ទាន់បានផ្ញើឯកសារជូនគាត់ដែរបាទអញ្ចឹងឯកសារខ្លះក៏អត់ទាន់បានអាប់ដេតថ្មីដែរសូមអធិស្ឋានផងឲ្យខ្ញុំនឹងព្យាយាមរកអ្វីដែលថ្មីហើយចែករំលែកជូនឲ្យជាពិសេសនៅបច្ចេកទេសចិញ្ចឹមបកាទឹកសាបកាទឹកប្រៃហើយនឹងកបកបកងដៃវែងហើយអញ្ចឹងគឺខ្ញុំបានព្យាយាមរកចំណេះដឹងថ្មីច្រើនដើម្បីយកមកចែករំលែកជូនបងប្អូនប្រជាកសិករដែលគាត់ចង់ស្រឡាញ់ផ្នែកអ្នកដែលចង់ចិញ្ចឹមបកាណាបកាមានបកាទឹកសាបមានបកាទឹកប្រៃបងប្អូនខ្លះកថាបកាទឹកសាបបកាទឹកប្រៃអញ្ចឹងពេលដែលយើងស្វែងយល់ពេលដែលយើងរៀនហើយគ្មានអ្នកណាថាចេះគ្រប់ដបទេបងតោះតែយើងរៀនថែមសូម្បីតែខ្ញុំនឹងធ្វើបដាក៏រៀនបដាដែរបាទពីមុនខ្ញុំធ្លាប់បរៀនគេដោយអត់បានធ្វើខ្លួនឯងបាទឥឡូវនេះគឺខ្ញុំបរៀនគេដោយធ្វើខ្លួនឯងហើយធ្វើហើយបរៀនហើយរកកំណត់ថ្មីបន្ថែមទៀតបាទដើម្បីចែករំលែកជូនបាទទៅដល់បងប្អូនវិជាកសិករថ្មីហ្នឹងបាទសម្រាប់កូនបកងបានចេញទៅដល់ទីតាំងហើយនៅខាងខេត្តកំពង់ស្ពឺនៅទីរួមខេត្តចំនួន2500កូនហើយទៅខេត្តសៀមរាបចំនួន1000កូនបាទបានទៅដល់ហើយល្ងាចមិញបាទប៉ុន្តែនៅខាងសៀមរាបនោះឆ្ងាយពេកអត្រានៃការងាប់កូនបកងនឹងច្រើនបន្តិច
បាទច្រើនតិចបើនៅកំពង់ស្ពឺ2500ងាប់អត់ដល់100ទេប៉ុន្តែផ្ញើទៅសៀមរាប1000កូនងាប់ពាក់កណ្ដាលបាទងាប់អស់ពាក់កណ្ដាលនេះនិយាយត្រង់ហ្មងបាទប៉ុន្តែសម្រាប់បញ្ហាដែលងាប់ហ្នឹងអត់អីទេខ្ញុំនឹងថែមជូនឲ្យទៅវិញនៅពេលដែលខ្ញុំមានកូនបកងញាស់ទៀតអញ្ចឹងឬក៏ខ្ញុំមានទៀតគឺខ្ញុំនឹងផ្ញើជូនឲ្យគ្រប់ទៅតាមចំនួនដែលខ្ញុំបានផ្ញើអញ្ចឹងមានន័យថាយើងព្យាយាមផ្ដល់សេវាកម្មទៅដល់សមាជិកបាទហើយប្រសិនបើមានបញ្ហាតាមផ្លូវឬក៏វាងាប់គឺយើងខ្ញុំនឹងជួយដោះស្រាយបញ្ហារបស់បងប្រុសបងស្រីដែលងាប់ហ្នឹងអញ្ចឹងមិនអោយបងបងពិបាកចិត្តថាចោះកូនបកងងាប់មកគិតមិនអត់អីទេណាខ្ញុំថែមជូនវិញឲ្យគ្រប់ចំនួនទៅតាមហ្នឹងអញ្ចឹងយើងធ្វើការសហការគ្នាយើងធ្វើការជជែកគ្នាបាទយើងធ្វើការអធិស្ឋានគ្នាទៅតាមការងារមួយមួយបាទអញ្ចឹងមានអីក្រៅពីជជែកគ្នាទេបងអើយហើយខ្ញុំជឿថាម្នាក់ម្នាក់សុទ្ធតែមានបញ្ហាប៉ុន្តែបើយើងព្យាយាមជជែកគ្នារកដំណោះស្រាយបាទរកបញ្ហាគឺយើងអាចដោះស្រាយបានចេញទាំងអស់បាទពេញអស់បងអើយបាទពេញអស់ឥឡូវឆ្លៀតទៅមើលមេបាពូចបកងបន្តិចមកពេញអាងអស់ហើយអាតូចក៏ថក់មកជាតុងក៏ច្រើនដែរបាទអញ្ចឹងទីទៀតហ្នឹងគឺមានកូនបកងហ្នឹងរាប់ម៉ឺនចេញទៅបន្តទៀតបាទអញ្ចឹងសូមបន្តការរងចាំហើយសូមបន្តការប្រឹងប្រែងហើយធ្វើវាដល់យកចិត្តទុកដាក់បំផុតនោះបងនឹងទទួលបានជោគជ័យសម្រាប់ខ្ញុំប្រឡូកលើវិស័យនេះខ្លួនឯងផ្ទាល់មែនហើយក្នុងរយៈពេលដ៏ខ្លីមួយយ៉ាងដ៏ខ្លីមែនប៉ុន្តែខ្ញុំព្យាយាមរិះរកនៅវិធីសាស្ត្រថ្មីថ្មីនៅកលឹះថ្មីថ្មីបាទដើម្បីឲ្យបងប្អូនប្រជាកសិករគាត់អាចធ្វើទៅបានហើយងាយស្រួលនៅក្នុងការធ្វើបាទសម្បីតាត្រីដៃហ្នឹងក៏យើងអាចដួសហូបបានយ៉ាងងាយយ៉ាងស្រួលបាទនៅលក្ខណៈគ្រួសារបាទឥឡូវនេះពីមុនអាងនេះជាអាងត្រីឥឡូវនេះវាវត្តទៅជាអាងបកងអស់ហើយបាទវាវត្តទៅជាអាងបកងអស់ហើយដែលក្នុងមួយអាងគឺមានមេបាពូជរហូតទៅដល់200ទៅ300អញ្ចឹងក្នុងនេះគឺយើងមានមេបាពូជជុំវិញចូលជិត1000ហើយបាទជិត1000មេហើយយើងនឹងផលិតកូននៅក្នុងលូចំនួន200នេះ100នេះដែលយើងគ្រោងបរិច្ចទៀតនេះគឺអត់គ្រប់ទេទៅថែមលូទៀតពីព្រោះមេបានេះគឺច្រើនមែនតើបាទច្រើនអញ្ចឹងអាចតុងក៏ចាប់ផ្ដើមកើនដែរសម្រាប់បកងបាទនេះអាចទៅមើលឃើញទឹកគេអង្អទេនេះនៅក្នុងនេះនៅវាចូលចិត្តនៅលេងនៅខាងក្នុងនេះនៅខាងក្នុងនេះគឺសិតតែបកងហើយបាទច្រើនមែនតើបាទអញ្ចឹងនេះគឺតិចទៀតហ្នឹងគឺអាងនេះគឺដាក់បកាហើយមានថែមបកាយកបកាមកថែមចំនួនប្រហែលជា30000បកាយកមកហើយហើយពងរៀបចំសិនហើយគិតដាក់នៅអាងមួយណាណាសម្រាប់បកាអញ្ចឹងយកមកប្រដបងនេះគឺយកបកាទឹកប្រៃទឹកប្រៃនេះទឹកសាបយើងអាចចិញ្ចឹមបានប៉ុន្តែតើតបងស្វែងយល់ណាអំពីការចិញ្ចឹមមិនអាចចិញ្ចឹមបានបកាបងបាទនេះគឺសត្វមេបាពូជដែរនៅក្នុងនេះគឺចូលជ្រកអស់ហើយនៅក្នុងរន្ធទូចទូចអស់នេះឃើញជើងវានេះវានេះផ្ទះវានេះនេះផ្ទះវានេះអាស្ទៀវនេះឡើង200ទៀតហើយនៅក្នុងហ្នឹងគឺមាន200បាទឥឡូវច្រូតទៅស្រូវទុំដាំស្រូវទុំឥឡូវច្រូតមកសិនបាទហើយថ្ងៃនេះបងម្នាក់នៅខាងខេត្តបងម្នាក់នៅខាងពួកកាចេះបាទគាត់បានចូលបានទិញម៉ាស៊ីន4មុខងារជើង3បាទជាបន្តិចទៀតហ្នឹងគឺតាក់តងផ្ញើឲ្យវ៉ាន់ទៅឲ្យគាត់ហើយគាត់បានទិញម៉ាស៊ីន4មុខងារជើង3បាទហើយខាងនោះខ្ចៅ
បាទបងបងខ្លះទៅជួបគាត់មិញមិញយ៉ាងលោកគ្រូហើយចិញ្ចឹមតាំងពីខ្ចៅទៀតខ្ចៅក៏លក់ខ្ចងក៏លក់បាទគាត់គាត់សោះខ្ញុំហើយគាត់ចិញ្ចឹមចាប់ផ្ដើមដាក់ប្រគាហើយដាក់ប្រគារហូតទៅដល់ចំនួន70,000បាទ70,000ប្រគាហើយគាត់បានដាក់ប្រកងដៃវែងហ្នឹងគឺចំនួន50,000បាទហើយសម្រាប់ខ្ញុំហ្នឹងគឺតិចជាងគាត់ទេបាទតិចជាងគាត់ទេបាទសមាជិកដល់ពេលគាត់យល់គាត់ចង់ចាប់អាជីពហ្នឹងគាត់ដាក់ធំដោយសារគាត់ច្បាស់ហើយគាត់មានទំនុកចិត្តហើយគាត់មិនមែនជាថាជារួមទៅបងធ្វើអីក៏ដោយតើតើយើងហ៊ានលះបង់ពេលវេលាហ៊ានលះបង់ធនធានដើម្បីធ្វើអស់នេះតិចនេះអាហ្នឹងមិនបងអាចទទួលបានថវិកាត្រឡប់មកវិញក្នុងពេលណាមួយមិនមែនបងធ្វើអាងភ្លាមខែក្រោយបងបានចំណូលពីវាភ្លាមទេបងណាអត់ទេតរតែរយៈពេលសំស្រប3ខែ4ខែ5ខែមិនបងអាចទទួលចំណូលវិញហើយការទទួលចំណូលហ្នឹងមិនមែនគ្រប់គ្នាសិតតែបានប៉ុណ្្នឹងទេមេ200ម្នាក់អាចរកបានមួយខែសិតតែ2,000 5,000 ទេអត់ទេមានបងខ្លះគាត់រកបានមានបងខ្លះក៏គាត់រកអត់បានមានបងខ្លះក៏គាត់ខាតក៏មានដែរបាទពីព្រោះការធ្វើចំនួនវាទាមទារឲ្យយើងដាក់ចិត្តដាក់កាយជាមួយវាបើមិនជាយើងអត់បានប្រឹងដែរប៉ុន្តែយើងធ្វើប្រហែលអាហ្នឹងគឺយើងអាចទទួលបានផលដែរពីព្រោះសត្វទាំងអស់គឺត្រូវការចំណីត្រូវការទឹកត្រូវការហូបចុកដូចមនុស្សយើងដែរហើយវាត្រូវការនៅបរិស្ថានដ៏ល្អហើយសត្វដែលរស់នៅក្នុងទឹកវាទាមទារឲ្យមានការវាស់ទឹកត្រឹមត្រូវការផលិតទឹកត្រឹមត្រូវការចេះបំលែងនៅទឹកទាំងអស់ហ្នឹងឲ្យคลายទៅជាទឹកដែលសត្វដែលនៅក្នុងទឹកហ្នឹងអាចរស់នៅបានបើមិនចឹងទេគឺយើងចំទៅគឺអត់ស្ូវបានទទួលលទ្ធផលល្អទេបាទអញ្ចឹងបងបងខ្លះគាត់ថាចុះលោកគ្រូចំតែបែបធម្មជាតិសោះមិនក៏មានគាត់នៅតែលក់បានរហូតហើយមានគាត់នៅតែមានរហូតដល់ដូចខ្ញុំបញ្ជាក់អញ្ចឹងយើងធ្វើអីក៏ដោយមិនថាធម្មជាតិមិនថាវិទ្យាសាស្ត្រឲ្យតែយើងធ្វើយកចិត្តទុកដាក់គឺយើងបានផលហើយអីមិនមែនថាខ្ញុំប្រើតែធម្មជាតិសុទ្ធទេមានន័យថាខ្ញុំប្រើធម្មជាតិឲ្យបានច្រើន 90% ឬក៏ 99% អញ្ចឹងបែបវិទ្យាសាស្ត្រហ្នឹងគឺយើងប្រើកម្រិតតិចបំផុតបាទយើងប្រើដែរមិនមែនថាយើងអត់ប្រើទេណាបងបាទបងបងដែលគាត់រៀនជាមួយខ្ញុំគឺគាត់ដឹងហ៎បងបងដែលគាត់រៀនជាមួយខ្ញុំគឺគាត់ដឹងហើយសូម្បីតែចំណីគឺខ្ញុំស្ដាំដល់ខ្លួនឯងអត់ណាឬក៏តបេះបោយពីផ្សារយកមកឲ្យមន់ស៊ីទេហើយបងបងខ្លះក៏ថាគាត់ណាលក្ក័យមកដេញខ្ញីបល័យអីហ្នឹងក៏ចាំបាច់ដាំទៅអីបាទខ្ញុំថាបងទៅទិញនៅផ្សារបងទិញមកជាងការប៉ះគេប្រើសារធាតុគីមីសារធាតុពុលបងអត់ដឹងទេយកមកយកផ្សំធ្វើថ្នាំអត់សូវមានប្រសិទ្ធភាពទេហើយបន្លែក៏ចឹងដែរបងបងខ្លះខ្ញុំប្រាប់គាត់ហើយសិស្សខ្ញុំឬក៏បងបងខ្លះគាត់មិនមែនជាសិស្សទេប៉ុន្តែគាត់ជាមិត្តភក្តិរួមជាមួយខ្ញុំហ្នឹងណាគាត់ថាគាត់ទិញបន្លែពីតាគួនទិញតាគួនពីផ្សារចឹងណាយកមកឲ្យមន់ស៊ីមានអីបងមន់200ក្បាលទៅទាំងចង់200ហ្នឹងក៏ខ្ញុំប្រាប់តន់ខ្ញុំប្រាប់ហើយប្រាប់ទៀតនៅតែទិញទៀតឥឡូវនេះជួបបញ្ហាទៀតឥឡូវម្សានេះគឺគាត់សឹងតែនិយាយរួមទៅកុំប្រើពាក្យថាស្បត់អីបាទគឺគាត់បានយល់ដឹងនៅកលឹះសំខាន់ទាំងអស់ហ្នឹងឥឡូវនេះគឺគាត់ឈប់ទិញចំណីផ្សារឬក៏ប្រភេទបន្លែពីផ្សារយកមកឲ្យមន់ស៊ីទៀតណាបាទអញ្ចឹងកាលណាបងយកមកឲ្យមន់ស៊ីគឺដល់ពេលមួយវានឹងផ្ទុះជំងឺហើយការព្យាបាលហ្នឹងមិនងាយព្យាបាលទេបងបាទបាទបងមើលត្រីចិញ្ចឹមលក្ខណៈគ្រួសារបងគាត់ដើរអង្គើបាទដើរអង្គើបាទចិត្តដែរបងប្រឹងធ្វើទៅបានផលទៅបាទនេះកូនកែបអូបងបាទកូនកែបយកមកទៅប្រកាត់ពូជទេបងហើយនេះយកមកទៅប្រកាត់ពូជទេកែបនេះបាទដើម្បីកុំឲ្យថាយើងជាអ្នកបងវឹក
ឬក៏យើងជាអ្នកប្រឹក្សាយោបល់បាទហើយប្រកាសកែបយើងអត់ចេះប្រកាសបាទអញ្ចឹងប្រកាសមានប្រកាសទាំងបែបធម្មជាតិប្រកាសទាំងបែបសព្វនិមិត្តអញ្ចឹងពេលដែលខ្ញុំប្រកាសជូនខ្ញុំនឹងថតវីដេអូហើយខ្ញុំបញ្ចូលជាសមាជិកជូនហើយបានផលកម្រិតណាខ្ញុំនឹងចែកចម្លើយជូននៅក្នុងសមាជិករបស់សហព័ន្ធបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់បានចូលរួមរៀនទាំងផ្នែកវិរិយវប្បកម្មទាំងផ្នែកមន្តនេះហ្នឹងគឺខ្ញុំព្យាយាមរកគំនិតថ្មីបទពិសោធន៍ថ្មីចែកចម្លើយជូនបន្តទៀតបាទអញ្ចឹងខ្ញុំមួយថ្ងៃអត់សូវទៅណេដែរទេហើយខ្ញុំដើរក៏ច្រើនហើយខ្ញុំធ្វើក៏ច្រើនហើយខ្ញុំក៏និយាយក៏ច្រើនដែរមួយថ្ងៃព្រោះថ្ងៃនេះទៅនិយាយមួយថ្ងៃវត្តរងាយទៀតម៉ោង8បាទម៉ោង8នេះគឺទៅនិយាយទៀតទៅនិយាយបន្តទៀតហើយជាមួយនឹងសមាជិកខ្ញុំចំនួន90នាក់សម្រាប់បងបងដែលគាត់ចង់ចិញ្ចឹមបកងចិញ្ចឹមបកាចិញ្ចឹមមាន់នេះហ្នឹងគឺនឹងប្រាប់គាត់នៅវិធីសាស្ត្រឬក៏ប្រាប់គាត់នៅរបៀបដែលគាត់អាចធ្វើបានជោគជ័យឬក៏របៀបដែលគាត់ចង់ចាប់អាជីវកម្មនេះបាទបងមើលបងអាសូឡាដោះពេញអស់ហើយបងណាបាទអាសូឡាដោះឡើងពេញតែម្ដងបងណាដោះឡើងពេញតែម្ដងអញ្ចឹងយើងលាយចំណីមន់អត់មានអីពិបាកនៅក្នុងការលាយឲ្យមន់ស៊ីទេបងគ្រាន់តែដួសបាទយកមកឲ្យមន់ស៊ីដួសយកមកឲ្យមន់ស៊ីតែម្ដងណាលាយហើយបើស្មៅនេះស្មៅផ្អែមបងស្មៅផ្អែមក៏បានស្មៅគីងក្រាស់ក៏បានមកឃើញខ្ញុំដាំក្នុងទឹកហ៎បាទដាំក្នុងទឹកបងតតែដាំរបៀបនៅក្នុងការដាំតបងចេះដាំមិនអាចដាំដោះក្នុងទឹកអត់មានបញ្ហារលួយហើយនេះគឺស្មៅផ្អែមស្មៅអ៊ីស្រាអែលបងដោះក្នុងទឹកវាមិនមែនជាស្មៅដែលត្រូវការទឹកទេប៉ុន្តែបើបងដាំហើយបងអត់ចេះដាំគឺស្មៅនេះដាំទៅបងអត់អាចលូតលាស់បានល្អហើយបានយូរទេអញ្ចឹងតតែបងយល់អំពីរបៀបដាំអញ្ចឹងមិនមែនថាគ្រប់គ្នាទៀមទីឲ្យបងយល់ដឹងនៅកលឹះសំខាន់ដើម្បីធ្វើអ្វីមួយអាចទទួលបានជោគជ័យបាទចាប់ផ្ដើមបានកូនច្រើនហើយបងហើយកូនមន់ថ្លៃហ្នឹងគឺសបោឥឡូវនេះគឺចាប់សបោហ៎បាទមន់មុងគោលមន់យូណានមន់សេម៉ានីហ្នឹងគឺមានច្រើនហើយបាទមានច្រើនហើយបាទហើយនេះចលែនហ្មងមិនថាប៉ុណ្ណឹងយើងចាំចលែនទៀតបាទចលែនបាទហើយតិចទៀតខ្ញុំធ្វើអាងចាំតកៅមកកលាក់ទៀតហើយបរៀនព្រីទាំងតកៅអាសាលាអីហ្នឹងអ្នកដែលរៀនមន់ព្រីបរៀនផ្នែកតកៅផ្នែកផ្នែកតកៅផ្នែកចលែនហើយនឹងផ្នែកអាសូឡាបាទនិយាយរួមទៅឲ្យតែជាណៃហើយរបៀបដាំស្មៅ King Grass ឬក៏ស្មៅឥឡូវទៅមើលស្មៅម្ដងបាទបាទនេះការរៀបចំចំណៃគឺគ្រូសាខ្ញុំគូគាត់យកចិត្តដាក់ណាបាទពីព្រោះគាត់ជាអ្នកគ្រប់គ្រងផ្ទាល់ហើយសម្រាប់ខ្ញុំអាសាដើរច្រើនអញ្ចឹងគឺយើងសហការគ្នាទាំងផ្នែកយើងសហការគ្នានេះបងចូលមន់តិចចុះបាទចូលមន់តិចចុះបាទអញ្ចឹងនេះបងមន់មុងគោលបាទមុងគោលសអណាចាប់ដើមពងហើយហើយចាប់ដើមបន្តពូជហើយអញ្ចឹងមិនមែនបងខ្លាំងចិញ្ចឹមភ្លាមចង់បានពងភ្លាមទេព្រោះវាត្រូវការពេលវេលាដែរ5ខែ6ខែបានវាចាប់ដើមពងបងណាបាទ5ខែ6ខែបានវាចាប់ដើមពងបាទអញ្ចឹងវាទៀមទាឲ្យពេលវេលារបស់បងមួយសំស្របដែរដើម្បីឲ្យបងធ្វើវាបានជោគជ័យហើយដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំប្រើតែតាមគោលការណ៍ធម្មជាតិទេវាក់សាំងក៏ប្រើធម្មជាតិបាទហើយចំណៃធម្មជាតិសឹងតែ 100% យើងក៏និយាយថា 100% ចុះអំបិលធម្មជាតិអត់បាទណាដាក់ហ្នឹងគឺខ្ញុំនិយាយថាខ្ញុំឲ្យថាយើងនិយាយថាធម្មជាតិ 100% អត់ទេបើណាយើងមានលាយយើងថា 90% ចុះបាទបើណាយើងមើលសុខភាពមាន់បងឃើញសុខភាពមាន់ខ្ញុំហ៎បងបាទសុខភាពមាន់ខ្ញុំបាទអានេះមាន់រាសីគីឡូធំបាទបាទនេះរាសីគីឡូធំបាទ
អានេះរាសីគីឡូធំបងឃើញហ្នឹងមន់រាសីគីឡូធំបាទសិតតមន់នេះស្អាតស្អាតឬក៏មន់ដែលមានតម្លៃសមរម្យសម្រាប់ការចិញ្ចឹមទៅយើងអាចរកចំណូលសម្រាប់គ្រួសារយើងបានបាទយ៉ាងងាយមួយខែ2000អីអត់មានពិបាករកទេបងបាទឲ្យតែយើងប្រឹងប្រែងប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងនេះគឺម៉ុងហ្គោលនេះពូជមន់ម៉ុងហ្គោលបងណាមន់ម៉ុងហ្គោលបាទអូយូណានអានេះយូណាននេះយូណាននេះមេបាឈុតយូណានបាទចាប់ផ្ដើមពេញត្រង់ហើយបងហើយរត់ត្រង់ដាក់អត់បានទេបាទរត់ត្រង់ដាក់អត់បានទេហើយឥឡូវតែធ្វើអាងបកងឥឡូវមន់ឡើងណែនអស់ហើយបាទចុះនេះមិនសប2ចឹងអូ3នៅខាងនេះខាងនេះមួយទៀតមេ3ឈ្មោះ1នេះម៉ុងហ្គោលម៉ុងហ្គោលអានេះយូណានបាទទៅត្រង់នឹងពេញអស់ហើយបងយើងធ្វើការអីតតសហការគ្នាបងអើយយើងធ្វើអីក៏ដោយសហការគ្នាជាពិសេសគឺប្តីនឹងប្រពន្ធនឹងតែម្ដងបាទអញ្ចឹងបើសិនជាសហការគ្នាបានល្អការដឹកនាំការធ្វើអីហ្នឹងគឺវាលឿនបាទហើយបើសិនជាយើងអត់បានសហការគ្នាទេអាហ្នឹងវាការចិញ្ចឹមរបស់យើងហ្នឹងគឺឬក៏ការធ្វើរបស់យើងអត់សូវសមប្រកបទេបាទនេះក៏លោយាក់ហងនេះមន់ដុំតាវបាទមន់ដុំតាវបាទក៏លោយាក់បាទបាទនេះយូណានបងពេញត្រង់អស់ហើយបងណានត្រង់អាឡៃតាដើរអាឡៃតាធ្វើអាងបកងមន់នេះឡើងណែនអូចាប់ដើមរពងព្រៀតបងមើលរពងព្រៀតបាទមិនថាមន់ខ្លៃមិនថាមន់មន់ស្រែគឺចំណៃលាយដូចគ្នាបាទមើលអសូវច្បាស់បងអើយថ្ងៃច័ន្ទចេះថ្ងៃច័ន្ទថ្ងៃច័ន្ទបងថ្ងៃច័ន្ទមកចឹងមើលអសូវច្បាស់ហើយនេះចាប់ដើមបានរើសពងពីសំបុកហ្នឹងណោនេះកថ្មាតនេះយូរណានបើកាត់មួយមេវាកថ្មាតបងបាទបានតោះបងច្រើនណាស់បងអើយនិយាយរួមទៅឲ្យតែយើងធ្វើនេះខ្ញុំប្រើតែតាមគោលការណ៍ធម្មជាតិទេបងបាទដូចខ្ញុំបញ្ជាក់អញ្ចឹងហើយខ្ញុំអត់មានសិទ្ធិហាមឃាត់បងអត់ឲ្យប្រើចំណីផ្សាឬក៏ហាមឃាត់បងអត់ឲ្យប្រើថ្នាំវេជ្ជសាស្ត្រទេបងប្រើទៅបើសិនជាបងគិតថានៅតំបន់បងទុកចិត្តលើអ្នកលក់ថ្នាំអានឹងបងចេញទៅប៉ុន្តែបើបងអត់ទុកចិត្តទេបងព្យាយាមប្រើនៅប្រភេទឱសថធម្មជាតិឬក៏ដាំដុះនៅចំណីបែបធម្មជាតិទៅគឺល្អហើយបាទសួស្តីបងមិញខ្ញុំឡាយខាងនោះរៀងចាំងថ្ងៃតិចឥឡូវងាកមកខាងនេះរៀងច្បាស់តិចហើយបាទនៅខាងនោះគឺមន់ស្រែបងនៅខាងក្រៅនោះគឺមន់ស្រែខាងក្នុងនេះគឺមន់ថ្លៃថ្លៃមន់ប្រែនតម្លៃតម្លៃមួយគ្រាប់តម្លៃចាប់ពី40ដុល្លាររហូតទៅដល់100ដុល្លារសម្រាប់មន់នេះបាទសម្រាប់មន់នេះគឺមានតម្លៃខ្ពស់សមរម្យតម្លៃវាមួយគ្រាប់ចាប់ពី40ដុល្លារដល់100ទៅ150ទៅឬក៏មួយគូ150
ទូហងសត្វតែយូរណាស់បើសេមនីនៅត្រង់កណោះបងណាត្រង់មន់សេមនីនៅត្រង់ខណោះនៅអាគីកណោះអញ្ចឹងត្រង់មន់ថ្លៃថ្លៃនៅពីរជួរនៅពីរត្រង់ត្រង់កណេះមួយនៅត្រង់កណោះមួយហើយមន់ស្រែនៅកដាលបាទអញ្ចឹងពេញអស់ហើយបងយករួមរកតាដីអានេះកម្មពិតទៅធ្វើអានេះបើណាចាប់ពីនឹងអារៀបប្រមុខហើយអានេះសម្រាប់ធ្វើអាងបកង40ទៀតមកកណាត់ខលខាងអស់ហ្នឹងគឺធ្វើអាងបកង40ទៀតបាទបកងផងបកាផងធ្វើនៅក្នុងផ្នែកខាងក្រោយហ្នឹងអញ្ចឹងពីមុនរកដាក់តង់ប៉ុន្តែដល់ពេលឥឡូវនេះគឺយើងធ្វើឲ្យយកជាប់តែម្ដងគឺយើងធ្វើពីរៀបអត់តែម្ដងបាទរៀបអត់កពស់8តាក់បាទពីព្រោះយើងចំបកាបកាយើងមានដីតា8ម៉ែត្រឬក៏20ម៉ែត្រយើងអាចរកចំណូលក្នុង3-4ខែជិត10,000ដុល្លារដែរក្នុង3-4ខែបកាឬក៏បកងដៃវែងអាហ្នឹងតោះតើបងយល់ហើយធ្វើវាបាទបកងអូស្ត្រាលីអាចដាក់បានច្រើនទេដាក់បានតិចតិចទេ1ម៉ែត្រការ៉េធ្វើ10ក្បាល5 10ក្បាលទេបាទអានេះម៉ុងហ្គោលម៉ុងហ្គោលបងម៉ុងហ្គោលមួនមានច្រើនម៉ូតណាបងអើយនិយាយពីមួនច្រើនម៉ូតមែនតើបាទដូចខ្ញុំបញ្ជាក់នៅក្នុងកសិដ្ឋានខ្ញុំគឺ60មុខជាងបាទសម្រាប់សត្វបក្សីគឺ60មុខជាងសម្រាប់សត្វបក្សីគឺ60មុខជាងបាទមានផ្សេងទៀតនៅក្នុងហ្នឹងនៅត្រង់ជួរកណាគឺយូណានភាគច្រើនយូណានសេមនីនៅត្រង់មួយទៀតបាទនៅត្រង់មួយទៀតភាគច្រើននៅក្នុងត្រង់កណាគឺយូណាននៅម៉ុងហ្គោលអានេះម៉ុងហ្គោលបាទកណាម៉ុងហ្គោលកណែម៉ុងហ្គោលដែរបាទអញ្ចឹងបងបងដែលគាត់អាចដាំអាសូឡាបានសូមបន្តការដាំហើយប្រឹងប្រែងយកចិត្តទុកដាក់បងបងអាចទទួលបានជោគជ័យចំនួនសួរថាតើដីរបស់ខ្ញុំមានទំហំប៉ុណ្ណាដីរបស់ខ្ញុំមានទទឹងតែ20ម៉ែត្រតែបណ្ដោយខ្ញុំធ្វើវគ្គទី1នេះអត់ដល់100ម៉ែត្រផងបណ្ដោយបានតែមើល40បាន60ម៉ែត្រទេតិចទៀតបានបរិយដល់100ម៉ែត្រអញ្ចឹងនៅច្រើនទៀតបងបាទការងារនៅធ្វើបន្តទៀតហើយធ្វើដល់យកចិត្តទុកដាក់បំផុតបាទសម្រាប់កូនមួនញាស់បន្តហើយថ្ងៃទី18នេះចេញទៅខាងកំពង់ចាមចំនួន600កូនបាទចេញទៅខាងកំពង់ចាម600កូនឥឡូវទៅមើលស្មៅដាំអាសូឡាហើយទៅមើលស្មៅខ្ញុំម្ដងបាទចិត្តដល់ម៉ោងចេញហើយអាតូចតូចទុកអាអូនណាអញ្ចឹងចាប់ដើមចេញទៅប្រជុំមួយបើសមាជិកខ្ញុំចំនួនចិត្ត100នាក់បាទថ្ងៃនេះគឺប្រជុំធំប៉ុន្តែនៅតំបន់ហ្នឹងគឺអត់ស្អាតមានសេវាទេបាទក៏អញ្ចឹងខ្ញុំធ្វើការ live ចេញពីទីនឹងតែម្ដងនៅតំបន់ព្រៃភ្នំបាទឆ្ងាយជីពីខ្ញុំនេះ60គីឡូដល់នោះម៉ោង8ជាងមកដល់ទៅក៏ម៉ោង9ហ្នឹងបាទអញ្ចឹងឥឡូវខ្ញុំ live ពីអាសូឡាហើយកុំឲ្យថាងខ្ញុំដាំដោះអាសូឡាហើយអត់ឃើញ live អាសូឡាចិញ្ចឹមបកងអត់ឃើញបកងចិញ្ចឹមតុងអត់ឃើញតុងចិញ្ចឹមខ្ចងអត់ឃើញខ្ចង live មើលទាំងអស់បាទអញ្ចឹងឲ្យបងប្អូនយើងស្វែងយល់ទាំងអស់គ្នាតើឆ្លាញ់ផ្នែកណាចិញ្ចឹមផ្នែកហ្នឹងបាទចលែនចាប់ដើមចិញ្ចឹមហើយយើងចិញ្ចឹមដាក់ទិញដបងចលែនទិញមកតា5គីឡូហើយបានតាមកពុយខៀវនោះហើយប៉ុន្តែបងមើលឥឡូវពេញហើយលើបាទមានន័យថាយើងចិញ្ចឹមទៅមេមន់ខ្ញុំក៏មកបងអូបងនៅខាងអត់អីបងមន់ត្រៀមទុកជូនបងហើយមេ20ហ្នឹងបាទត្រៀមហើយអត់អីទេទុកជូនបងហើយបងណាបាទឥឡូវចប់ចេញទៅប្រជុំមួយសិនបងបាទអត់អីទេបងណាបាទ
អញ្ចឹងតិចទៀតខ្ញុំទៅសេវកាយបាត់ផ្ញើចូលឆាតបងប៉ុន្តែមិនតិចទៀតទេល្ងាចមកវិញជាប់ប្រជុំសិនជាប់ប៉ុណ្ណឹងឥឡូវឡាយឲ្យបងប្អូនមើលដាំស្មៅជាចំណីមន់តិចសិននេះអសតរបស់ខ្ញុំបងខ្ញុំដាំជាអសតសម្រាប់ជាចំណីមន់របស់ខ្ញុំបាទនេះបងស្មៅបាទដាំស្មៅបាទជាចំណីមន់សត្វស្មៅហើយនៅក្នុងហ្នឹងគឺនៅក្បែរផ្ទះនេះវិមុនដឹកដើមជ័យចង់បាក់ម៉ូតូបាទឥឡូវដាំតែស្មៅជ្រោតែមួយផ្លែតមួយផ្លែតមកកង់ឡានមកកង់ឡានជ្រោតែមួយផ្លែតផ្លែតហើយបាទអរគុណច្រើនបងដល់ពេលហើយខ្ញុំត្រូវធ្វើដំណើរទៅបន្តទៀតហើយបងណាអធិស្ឋានផងហើយចាំជួបគ្នាបន្តទៀតនៅវគ្គក្រោយទៀតបាទអញ្ចឹងអរគុណច្រើនបងបាទអរគុណ